នេះខ្ញុំឈ្មោះថនខៅវរីហើយជាអ្នកនិពន្ធសភៅនារីបបៃនិយាយរួមទៅខ្ញុំចាប់អានសរសេរតាំងខ្ញុំអាយុ18ឆ្នាំថាបោះពុំសភៅលើកទី1ប៉ុន្តែសភៅ3កន្លងមកហ្នឹងគឺខ្ញុំអានប៉ះពាល់ឯងព្រោះខ្ញុំសរសេរហើយគឺចប់ហើយគេរាប់រងទាំងអស់ប៉ុន្តែពេលមកដល់សភៅអប្រពុមិនឬក៏សភៅនារីបបៃនេះគឺខ្ញុំធ្វើខ្លួនឯងទាំងអស់ហើយធ្វើឲ្យខ្ញុំគិតថាបើសិនជាយើងអត់ហ៊ានខ្លួនឯងហើយយើងអត់ហ៊ានប្រថុយវានឹងអត់ទៅមុខទេអញ្ចឹងទៅខ្ញុំមានលុយសន្សំមួយចំនួនហើយខ្ញុំគិតថាក្នុងមួយឆ្នាំហ្នឹងគឺខ្ញុំដាក់កំហិតឲ្យខ្លួនឯងថាត្រូវទៅសេសសភៅនឹងឲ្យបានហើយយកលុយសន្សំហ្នឹងបោះពុំកាលហ្នឹងដូចជា2ខែមុនពេលដែលសភៅនឹងបោះពុំគឺយើងចាប់ផ្ដើមធ្វើគេហៅ pre marketing អញ្ចឹងពួកខ្ញុំចាប់ផ្ដើមបើកថាអូខេមានអ្នកណាគេចាប់អារម្មណ៍ក្នុងការទិញសភៅហ្នឹងយើងចាប់ផ្ដើមលក្ខណៈទៅសេសជាខ្លីៗឬក៏ផុសពីរូបភាពផុសពីអត្ថបទខ្លីៗពីចម្ពោះមួយមួយអីចឹងណាអញ្ចឹងទៅមានគេចាប់អារម្មណ៍ច្រើនហើយយើងថាបើសិនជាអ្នកណាគេចាប់អារម្មណ៍យើងនឹងឲ្យក្នុងតម្លៃពិសេសអីអីចឹងខ្ញុំគិតថាតកតមួយ communication ហើយនឹងហៅ networking វាសំខាន់ឧទាហរណ៍ដូចបើសិនជាខ្ញុំបោះពុំសភៅដែលល្អមួយអញ្ចឹងហើយយើងអត់មានវិធីសាស្ត្រក្នុងការបញ្ចេញ message បញ្ចេញសារឬក៏ឲ្យគេដឹងថាសភៅហ្នឹងវាល្អយ៉ាងម៉េចទៅអ្នកដតីក៏ពួកគេនឹងអត់អាចអានដល់ពួកគេនឹងអត់ដឹងថាសភៅយើងនឹងល្អយ៉ាងម៉េចដែរអញ្ចឹងខ្ញុំគិតថាវាសំខាន់ខ្លាំងនិយាយរួមទៅនៅក្នុងសង្គមយើងគេតែងតែនិយាយថាស្ត្រីខ្មែរទន់ខ្សោយស្ត្រីខ្មែរអត់រឹងមាំគ្រប់គ្រាន់សម្រាប់ធ្វើរឿងធំៗមួយចំនួនប៉ុន្តែខ្ញុំគិតថាទោះបីជាយើងជាស្ត្រីយើងអាចធ្វើបានដែរហើយសំខាន់គឺយើងទាមទារឲ្យមានការលើកទឹកចិត្តហើយនឹងឱកាសស្មើគ្នាដើម្បីយើងធ្វើរឿងអស្ចារ្យទាំងអស់ហ្នឹងហើយខ្ញុំគិតថាក្នុងនាមខ្ញុំជាស្ត្រីខ្មែរម្នាក់គឺខ្ញុំអាចធ្វើបានប៉ុណ្នេះហើយខ្ញុំគិតថាមានស្ត្រីខ្មែរច្រើនទៀតដែលគាត់អាចធ្វើបានរឿងល្អៗច្រើនជាងខ្ញុំដូចសប្ដាហ៍នេះទៀតហើយខ្ញុំទាមទារឬក៏សុំឲ្យមានការលើកទឹកចិត្តហើយនឹងផ្ដល់ឱកាសឲ្យពួកគាត់ជាពិសេសមានការលើកទឹកចិត្តពីក្រុមគ្រួសាររបស់គាត់ពួកខ្ញុំមានថ្ងៃនេះក៏ដោយសារតែក្រុមគ្រួសារខ្ញុំគាត់លើកទឹកចិត្តហើយនឹងគាំទ្រខ្ញុំពេញទំហឹង